ស្នងជនជីតិមេត្រីជាបន្តទៅទៀតនេះអង្គការ Paderimin Press New សូមវាយរំទស្សនិកជនមកទទួលជ្រាបតេតង់ទៅនឹងខ្សែអបអូសាតូរបស់ឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាស្នេយពីខូបអនុសាវរីនៃការបង្កើតសាធារណរដ្ឋប្រជាមនិតចិនដែលមានខ្លឹមសារទាំងស្រុងដោយតទៅ នាថ្ងៃទី30ខែកញ្ញាឆ្នាំ2020ជាថ្ងៃរំលឹកខួបអនុស្សាវរីយ៍នៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនក្នុងឱកាសដោយសែនអល់ឡារឹកនៅឧដុងឧដមនេះខ្ញុំសូមដំណាងស្ឋានទូតចិនប្រចាំកម្ពុជាសំដែងគារវកិច្ចដោយស្មោះជួនចម្ពោះបុគ្គលិកនៃសហគមន៍ចិនក្នុងប្រទេសកម្ពុជា គ្រូបងរៀនភាសាចិននិងអ្នកស្ម័គ្រចិត្តក្នុងប្រទេសកម្ពុជានីសັດចិនក្នុងប្រទេសកម្ពុជានិងប្រំទាំងប្រជាជនចិននៅក្នុងប្រទេសកម្ពុជានិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះមិត្តភក្តិកម្ពុជាគ្រប់មជ្ឈដ្ឋានដែលតែងតែយកចិត្តទុកដេនឹងគ្រប់ត្រួតដល់ការអភិវឌ្ឍរបស់ប្រទេសចិននិងបានចូលរួមជាកម្លាំងជំរុញក្នុងមតភាពប្របនៃរាជជនក្នុងកម្ពុជា កាលពី71ឆ្នាំមុនស្ថិតក្រោមការដឹកនាំរបស់គណៈបកមនីចិនប្រជាជនចិនទូតទាំងប្រទេសបានឆ្លងកាត់និងពុពារឧបសគ្គដ៏កាចសាហាវបានផ្ដួលរំលំចក្រពត្តិនិយមសក្តិភូមិនិយមនិងមូលធននិយមការជាថាបតីបានយ៉ាងជោគជ័យដែលព្រៀបដោះជីវភ្នំដ៏ធំចំនួន3ធំធំនិងសម្រេចបានការបដិវត្តប្រជាថាបតីនិយមថ្មីផងដែរការបង្កើតសាធនៈរដ្ឋប្រជាមនិតចិនបានបង្ហាញឲ្យឃើញពីការក្រ អកឈលឹងនៃប្រជាជនចិនចាប់តាំងពីពេលនោះមកហើយប្រជាជនចិនបានដើរលឿនមេគាសម្រាប់នៅភាពរុងរឿងដ៏អស្ចារ្យយ៉ាងធំទូលំទូលាយ រយាពេល71ឆ្នាំនេះក្រមការដឹកនាំរបស់កណបក Communication ប្រជាជនចិនបានខិតខំប្រឹងប្រែងដោយតបខ្លួនបានជំនះរាល់ឧបសគ្គនិងរាល់ការលំបាកបានឆ្លងផុតររងនឹងឧបសគ្គពីមួយទៅមួយបានបង្កើតសមត្ថភាពធំធំនិងលបិលលបិជីច្រើនគូឲ្យកត់សម្គាល់ប្រជាជនចិនស្រេចបានសន្តិសុខដល់លឿនមហិមាបំផុតក្នុងការក្របឈោឡើងសម្បូហោហៀឡើងរហូតដល់ខ្លាំងក្លាឡើងនាឆ្នាំនេះប្រទេសចិននឹងក៏ สร้างสังคมประชาธิปไตยมีชีวภาพทูตทูตบางกูครอบจรงจรอยสำหรับบ้านในโกដៅ100ឆ្នាំទី1 ព្រឹត្តិការណ៍នាពេលបច្ចុប្បន្នកន្តិក្ខិតចិត្តរោគការសម្រេចបាននៅកូរ៉េខាងជើងនេះជាប្រចាំរានដំមហាមាជាងពេលណានេះទាំងអស់មត្តភៈទាំងអស់ជាទីរាប់អាននីដាំឆ្នាំ2020មានការផ្ទុះឡើងនៅជំងឺไวรัส COVID-19 ការប្រឈមមុខជាមួយនឹងជំងឺไวรัสដ៏កាចសាហាវមួយនេះក្រោមការដឹកនាំដ៏រឹងមាំរបស់គណៈបកកូមីនីចិនដែលមានលោកស៊ីជីនពីងជាស្នូលយើងតែងតែប្រកាន់ខ្ជាប់នូវគោលការណ៍យកប្រជាជនជាធំបានចាប់ ដើមសំគ្រាមប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺវីរុសមួយនេះដែលបានជួបរួមដោយប្រជាជនចិនប្រទេសចិនតតួបានសម្បត្តិផលផ្នែកយុទ្ធសាស្ត្រសំខាន់សំខាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺវីរុសក្នុងរយៈពេលដ៏ខ្លីហើយធានាបានអាយុជីវិតសុខភាពនិងសวัสดิភាពប្រជាជនចិនយ៉ាងមានប្រសិទ្ធភាពនិងជាគំរូដ៏ល្អសម្រាប់កិច្ចប្រយុទ្ធប្រឆាំងនឹងជំងឺវីរុសជាសកល ប្រទេសជិននៅកំពុងពេលបំពេញការងារតប់ស្កាត់នឹងជំងឺវីរុសបានប្តួយបដិកម្មយ៉ាងសកម្មក្នុងការកសាងសហគមន៍សុខាភិបាលសម្រាប់មនុស្សជាតិរួមបានគ្រប់គ្រងយ៉ាងពេញទំហឹងនិងចូលរួមក្នុងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងជំងឺវីរុសមួយនេះជាអន្តរជាតិនេះបានបង្ខំឲ្យឃើញពីការតស៊ូខំប្រឹងរបស់ជិនដែលជាប្រទេសមហាអំណាច ប្រទេសចិនបានផ្ដល់ជំនួយជាង2000លានដុល្លារអាមេរិកដល់សហគមន៍អន្តរជាតិរដ្ឋាភិបាលចិននឹងអនុវត្តការបដិញ្ញាចិត្តដ៏អស្ចារ្យរបស់ប្រធានាធិបតីចិនស៊ីជីនពីងក្នុងកិច្ចចាត់តុកវសាំងចិនជាប្រតប្រហល់សាធរណិអន្តរជាតិនិងការចូលរួមចំណែករបស់ចិនដើម្បីសម្เร็จបាននូវលទ្ធភាពតទួលយកបានក្នុងការតទួលខុសត្រូវលើវសាំងកូវីដ -19 សម្រាប់ប្រទេសកំពុងអភិវឌ្ឍ ប្រជាមកក្នុងការតេស្តស្លាបងនៃជំងឺវីរុសមួយនេះនឹងបរិយាកាសអន្តរជាតិដោះស្មុកស្មឿញនឹងផ្លាស់ប្ដូរអត់ឈប់ឈរប្រទេសចិនបានរៀបចំកុំរងចម្រាញ់កិច្ចតប់ស្កាត់នឹងជំងឺវីរុសក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមបានចម្រាញ់យ៉ាងខ្លាំងនៅក្នុងថ្មីដែលផ្ដល់សំខាន់លើវត្ត ក្នុងប្រទេសជាតិជាគោលក្នុងការជំរុញគ្នាទៅវិញទៅមកវត្តវេដងក្នុងប្រទេសនិងអន្តរជាតិបានជំរុញកិច្ចស្ដារអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនិងតទៅបានសមត្ថភាពជាស្ដែងជាច្រើនគួរឲ្យកត់សម្គាល់យោងតាមទួលលេខបញ្ខំឲខន់ថែក្នុងត្រីមាសទី2នារឆ្នាំនេះ GDP របស់ប្រទេសជាតិបានកើនឡើង3.2%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន អង្គការ monethi europai vatho antrajiet បានផ្ជាកកថាប្រទេសជិននឹងក្លាយជាទួសសេដ្ឋកិច្ចសំខាន់តែមួយកុដដែលអាក្រេសាបុននៅគណនេរសេដ្ឋកិច្ចវិជាមានពេញមួយឆ្នាំ2020ហើយយើងបន្តមានមោទនភាពជាខ្លាំងមុតភាកទាំងឡាយជាទីរាប់អានឆ្នាំនេះគឺជាខូបអនុសាវរីយ៍លើកទី10នៃការបង្កើតកិច្ចសហប្រតិបត្តិការជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងជិននិងកម្ពុជាហើយក៏ជាខូបអនុសាវរីយ៍លើកទី1នៃការ បន្ទាប់លេខាអនុវត្តផានកាសកកម្មភាពកសាងសហគមន៍ជោគវិស្ណេររួមរវាងប្រទេសទាំងពីរផងដែរប្រជុំមុខជាមួយនឹងជំងឺវីរុសប្រតិជននឹងកម្ពុជារដ្ឋាភិបាលនិងប្រជាជនទាំងពីរប្រទេសតែងពួតដៃគ្នាពူពាររកកាលុំបាក់បង្កើតបានជាកម្រូដល់8សម្រាប់កិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងជំងឺវីរុសលឿឆាអន្តរជាតិ ក្នុងកំឡុងពេលនៃការផ្ទុះឡើងនៅចំពោះវីរុស COVID-19 មួយនេះភាកីទាំងពីរបានបង្កើតរួមគ្នានៅកិច្ចការទី1ជាច្រើនសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាប្រមុខរដ្ឋាភិបាលបរទេសទី1ដែលបានបំពេញទស្សនកិច្ចក្នុងប្រទេសចិន ចំណុយសម្ភារៈតុកស្កាត់និងជំងឺវីរុសលើកដំបងដែលទីក្រុងវូហានខេត្តហឺប៉ៃប្រទេសចិនទទួលបានគឺមកពីប្រទេសកម្ពុជារដ្ឋាភិបាលចិននិងកងតោបចិនបានបញ្ជូនក្រុមអ្នកជំនាញវិទ្យាសាស្ត្រតុកស្កាត់និងជំងឺវីរុសលើកដំបងទៅក្នុងដំបន់ឬសកលលោកគឺមកកាន់ប្រទេសកម្ពុជា កិច្ចចរចាពាណិជ្ជកម្មសេរីរវាងចិននិងកម្ពុជាជាកិច្ចចរចាពាណិជ្ជកម្មសេរីទី1ត្រូវបានបញ្ចប់ដោយតាមរយៈវីដេអូ conference សកម្មភាពនីតិមាស2020គឺជាលំហាត់រួមគ្នាតែមួយគត់ដែលធ្វើឡើងដោយភិក្ខិជនជាមួយនឹងគងតពភិក្ខីកម្ពុជាកិច្ចប្រជុំគណៈកម្មាធិការសម្រាប់សម្រុះសម្រួលអន្តររដ្ឋភាពិលរវាងចិននិងកម្ពុជាលើកទី5ជាកិច្ចប្រជុំកិច្ចសហប្រតិបត្តិការយន្តការទ្វេភិក្ខីកម្រិតកំពូលទី1ដែលរៀបចំរវាងប្រទេសចិននិងប្រទេសចិត្តខាំងភាពជាស្ដែងជាច្រើនរាប់មិនអស់ត្រូវបានបញ្ញត្តិឲ្យខើញពីមត្តភាពជាប្របិញ្ញៃរវាងចិននិង ព្រជាត្រូវបានកែលំអថ្មីមួយកម្រិតទៀតបន្តពីឆ្លងកាត់ការដកខាត់នៃជំងឺវីរុសមួយនេះ មិត្តភក្តិទាំងអស់ជាទីរាប់អានពិភពលោកនាពេលបច្ចុប្បន្ននេះកំពុងឆ្លងកាត់ការផ្លាស់ប្តូរយ៉ាងខ្លាំងដែលមិនធ្លាប់មានក្នុងមួយសតវត្សនេះពិភពលោកកំពុងឈានចូលចំណុចចាប់ផ្ដើមប្រវត្តិសាស្ត្រថ្មីមួយចោទវិស័យរបស់មនុស្សជាតិមានទំនាក់ទំនង់ស្ឥតរំមួតដែលកំពុងធ្លាប់មានដោយសារថ្ងៃនេះទេប្រទេសជិននឹងបន្តពង្រីកការបាក់ចំហទៅកាន់ពិភពលោកខាងក្រៅរួមរុំសមាគមគ្នាជាមួយបណ្ដាប្រទេស ក៏ដូចជាប្រទេសកម្ពុជាផងដែរពងរិកសមត្ថផលកិច្ចសហប្រតិបត្តិការជោគជ័យរួមគ្នាតែធំប្រទេសជិននឹងដើតួជាអ្នកអនុវត្តពហុភិគីនិយមបន្តជំរុញការកសាងសហគមន៍ជោគវាសនារួមសម្រាប់មនុស្សជាតិគ្រប់មុខសម្រាប់បានការសាមគ្គីគ្នានិងភាពរីកចម្រើនកាន់តែធំសម្រាប់សង្គមមនុស្សជាតិសូមជូនពរប្រទេសជិននិងកម្ពុជារីកចម្រើនធំធាននិងអភិវឌ្ឍប្រជាជនរស់នៅដ៏សុខសិរីសម្បាសូមជូន បို့មេតាភីបជា1កម្ពុជាដែលព្រៀបដោយបងប្អូនយូអងវេងជាអមត